សួស្តីទាំងអស់គ្នាវីដេអូនេះនឹងណែនាំទាំងអស់គ្នាពីរបៀបប្រើប្រាស់ប្រេងរុក្ខជាតិសុទ្ធដែលភាសាបច្ចេកទេសហៅថា essential oil ឥឡូវទីផ្សារមានប្រេងក្រអូបដូចជា fragrance oil ហើយនិង essential oil ប៉ុន្តែយើងសូមបញ្ជាក់ឡើងនេះតិចថាតើកាលេបផលិតនិងលក់ essential oil essential oil ឬក៏ប្រេងរុក្ខជាតិសុទ្ធជាទូទៅគឺត្រូវដកចេញពីរុក្ខជាតិសុទ្ធរាប់រយគីឡូតម្រុំបានមួយដំណក់មួយដំណក់ហើយជាទូទៅ essential oil តែងតែមានតម្លៃថ្លៃជាង fragrance oil ដោយសារតែរុក្ខជាតិទាំងអស់នោះនៅក្នុងបរិមាណច្រើនដើម្បីដកប្រេងមានតម្លៃថ្លៃរុក្ខជាតិមួយចំនួនទៀតអាចនឹងពិបាករកហើយមានទៅតាមរដូវកាលតែប៉ុណ្ណោះអតកាលេប្រើប្រាស់វិធីបំនិតប្រេងរុក្ខជាតិចេញពីរុក្ខជាតិតាមរយៈចំហាយដូចនេះវិធីសាស្ត្រនេះមិនទាមទារឲ្យមានការប្រើប្រាស់ថ្នាំឬក៏សារធាតុគីមីរក្សាអ្វីឡើយរុក្ខជាតិនៅពេលដែលវាមានទម្រង់ជារុក្ខជាតិខ្លួនវាអាចនឹងឆាប់ខូចពីបងាយវាឆាប់ខូចហើយប៉ុន្តែបើសិនយើងដកប្រេងវាយកមកទុកប្រេងទាំងនេះគឺជារុក្ខជាតិហ្នឹងហើយប៉ុន្តែយើងអាចរក្សាវាបានរហូតដល់មួយឆ្នាំឬក៏2ឆ្នាំជាងបើសិនជាយើងទុកដាក់បានត្រឹមត្រូវឥឡូវនៅពេលដែលយើងដកដង្ហើមជាមួយនឹងប្រេងរុក្ខជាតិឬក៏ essential oil គឺអត់ខុសអីពីស្រូបក្លិនពីរុក្ខជាតិទេគ្រាន់តែវានៅក្នុងទម្រង់ concentrate ឬក៏ខាប់ខ្លាំងឧទាហរណ៍ថាដើម្បីបានប្រេងមួយដំណក់យើងដកពីរុក្ខជាតិរាប់រយគីឡូទម្រាំបានមួយដំណក់មួយដំណក់អញ្ចឹងនៅពេលដែលយើងប្រើបើទោះបីវាក្នុងដប10 ml មែនតែជាទូទៅនៅពេលដែលយើងប្រើគឺ2-3ដំណក់ទៅ10ដំណក់តែប៉ុណ្ណោះរុក្ខជាតិសុទ្ធមិនមែនប្រើបានក្នុងនាមតែជាប្រេងក្រអូបទេមានការប្រើប្រាស់ផ្សេងទៀតរបៀបប្រើទី1ទាំងអស់គ្នាអាចដុតវានៅក្នុងបន្ទប់ដើម្បីបានចំហាយក្រអូបឬមួយក៏ដាក់នៅក្នុងម៉ាស៊ីនចំហាយទឹកប៉ុន្តែជាទូទៅប្រេងរុក្ខជាតិសុទ្ធក្លិនវាឈ្ងុយជាងហើយនឹងព្យាបាលជាងនៅពេលដែលវាឆ្លងកាត់ការដុតកម្ដៅវិញនេះមើលនៅក្នុងរូបទាំងអស់គ្នាអាចមានក្លោសេរ៉ាមិចមួយបំពេញទឹកឲ្យពេញហើយថែមក្លិនអ្នកទាំងអស់គ្នាចូលចិត្តអាចតេស្តមើលពី3ទៅ10ដំណក់អាស្រ័យទៅលើប្រភេទក្លិនក្លិនខ្លះវាហាខ្លាំងអាចត្រូវដាក់ច្រើនក្លិនខ្លះវាធ្ងន់អាចដាក់តែ3-4ដំណក់គឺពេញបន្ទប់ហើយទីនិយាយពីលើនឹងអញ្ចឹងដបនឹង10មីលីលីត្រមែនប៉ុន្តែនៅពេលដែលយើងប្រើយើងប្រើជាដំណក់ទេដោយសារតែមួយដំណក់មួយដំណក់ដកចេញពីរុក្ខជាតិរាប់គីឡូដូច្នេះក្លិនវាគឺខាប់ខ្លាំងឬក៏ធ្ងន់ខ្លាំងហើយម្យ៉ាងវិញទៀតចំពោះភ្ញៀវមួយចំនួនដែលគាត់ប្រាស្រ័យឬក៏ប្រាស្រ័យធំអញ្ចឹងគាត់តែងតែដុតវានៅក្នុងបន្ទប់ហើយវាឆាប់ជួយព្យាបាលប្រាស្រ័យគាត់ឲ្យជាលឿនអញ្ចឹងណាដូចតែវាអត់មានអីនៅក្នុងនឹងទេមានតែរុក្ខជាតិសុទ្ធឧទាហរណ៍ថាភេសជ្ជៈគឺស្លឹកគ្រៃ 100% ភេសជ្ជៈម្អមគឺម្អម 100% នៅក្នុងនឹងអញ្ចឹងទៅពេលដែលគាត់ដកដង្ហើមទៅគឺមានតែស្លឹកគ្រៃម្អមស្លឹកគូសាយអីជាដើមនឹងអញ្ចឹងហើយដែលវាអាចព្យាបាលឬក៏បន្ធូរភាពតានតឹងផងហើយអាចព្យាបាលទៅពេលដែលគាត់ប្រសើរផងមានរុក្ខជាតិមួយចំនួនយើងប្រើប្រាស់វានៅក្នុងសម្លឬក៏ម្ហូបដើម្បីថែមក្លិនឧទាហរណ៍ដូចជាម្អមស្លឹកគ្រៃស្លឹកគូសាយអីជាដើមនឹងអញ្ចឹងរុក្ខជាតិទាំងអស់នោះនៅពេលដែលយើងដកវាជាទម្រង់ជាប្រេងប្រេងរុក្ខជាតិសុទ្ធដែលដកចេញពីរុក្ខជាតិដែលប្រើប្រាស់នៅក្នុងសម្លទាំងអស់នោះអាចប្រើចំនួនរុក្ខជាតិនោះនៅក្នុងសម្លដូចគ្នានៅក្នុងម្ហូបដូចគ្នាប៉ុន្តែជាទូទៅបើសិនជាអ្នកនាងដាក់វានៅក្នុងម្ហូបឧទាហរណ៍ថាភេសជ្ជៈមួយកែវឬក៏តែមួយកែវអញ្ចឹងយើងថែមវាតែមួយដំណក់អីទេអត់ថែមច្រើននេះពីរដំណក់ក៏វារៀងច្រើនខ្លាំងពេកដែរពិបាកញ៉ាំដែរដោយសារតែក្លិនវាខ្លាំងពេកបណ្ដាញខ្ញុំសូមណូតឡើងនេះបន្តិចមិនមែនគ្រប់ប្រេងរុក្ខជាតិសុទ្ធទាំងអស់សុទ្ធតែអាចដាក់នៅក្នុងអាហារបានទេមានរុក្ខជាតិមួយចំនួនដែលយើងមិនប្រើប្រាស់វាសម្រាប់ថែមក្លិនអាហារឯងឬក៏ឈើក្អូបមួយចំនួនអញ្ចឹងរុក្ខជាតិទាំងអស់នោះដែលដកចេញពីឈើក្អូបឬក៏រុក្ខជាតិដែលយើងមិនប្រើនៅក្នុងអាហារដូចជាស្លឹកព្រេងខ្យល់ឯជាដើមយើងមិនប្រើប្រាស់នៅក្នុងអាហារទេនេះនៅពេលដែលអ្នកនាងទិញប្រេងរុក្ខជាតិទាំងអស់នោះសូមសួរអ្នកលក់ឲ្យបានច្បាស់ឬក៏អ្នកផលិតឲ្យបានច្បាស់ហើយមួយទៀត fragrance oil មិនអាចប្រើនៅក្នុងអាហារដើម្បីថែមក្លិនថែមរសជាតិបាននោះទេព្រោះវាមិនមែនជាប្រេងដកចេញពីរុក្ខជាតិសុទ្ធនោះទេប្រេងរុក្ខជាតិក៏អាចដាក់នៅក្នុងគ្រឿង cosmetic ដើម្បីថែមក្លិនបានដែរព្រោះវាជារុក្ខជាតិទេអត់មានអីលើសពីនឹងទេឧទាហរណ៍ទាំងអស់គ្នាចង់បានក្រែមលាបមាត់ក្លិនម្លិះទាំងអស់គ្នាអាចដាក់ក្លិនម្លិះប្រមាណតំណក់ចូលទៅដើម្បីក្រែមលាបមាត់មានក្លិននឹងទាំងអស់គ្នាអាចលាយប្រេងរុក្ខជាតិជាមួយនឹងប្រេងអូលីវឬក៏ប្រេងដូងជាដើមវាអាស្រ័យទៅលើបរិមាណទាំងអស់គ្នាត្រូវការទំហំក្លិនប៉ុណ្ណាអាចពី5-10ដំណក់អីចឹងទៅហើយយកវាមកម៉ាស្សាកន្លែងឈឺចាប់នៅកន្លែងម៉ាស្សាធំធំក៏គេយកប្រេងរុក្ខជាតិទាំងអស់នោះមកម៉ាស្សាដែរព្រោះវាមានប្រសិទ្ធភាពខ្ពស់នៅក្នុងការបំបាត់ការឈឺចាប់អ្នកខ្លះគាត់អាចអាឡែស៊ីជាមួយនឹងប្រេងសុទ្ធបែបហ្នឹងហើយខ្ញុំអត់ឲ្យយោបល់ទាំងអស់គ្នាយកវាមកលាបផ្ទាល់លើស្បែកទេព្រោះប្រេងសុទ្ធដកពីរុក្ខជាតិរាប់គីឡូវាខាប់
chăng bài một chân nuôn ai ba viên tơ ai cả hai in chân tơ chân đó khi cô tự lý với chân muốn bring làm miếng chân vitamin E làm bài viên lý nó không bring được nó đi bring đồ chân hai chấm nhau mà massage bài miền này khá môn đường quạt cho steam sauna in chân quạt lip bring đồ làm miếng pain sắc khởi ấy chị đau mình chân hết na chân nhưng mà ai dụng bò lip pain sắc khởi to từ lửa sợ bài tê để sao ta vi ai cả hai.